ប្រណមអានអង្គបង្គំថ្វាយពរសិរីបវរប្រពៃសូមអង្គអន្តរំទេវតាមានបារមីប្រទានពរជ័យក្រុមទិសាថ្វាយអង្គលោកជាសំដាច់ព្រះវររាជមាតាសម្ដេចព្រះមហាក្សត្រីក្នុងសេរីភាពថ្លៃថ្លាកូនចៅខាមរាក្រុមក្រុមកាយាសូមថ្វាយព្រះពរព្រះវីរៈគំរូរាជកញ្ញាព្រះមហាក្សត្រីមានគៀលអូក្រៃថ្លៃបវសន្ទំដោយស្មងសបញ្ចាំងកលយានៃខ្មែរផនទុំខារួមមានសិនសេរីដោយព្រះបញ្ញាញាណនិងព្រះបារមីសន្ទោប្រណីព្រះបានសុខខៃព្រះកេតនិមល្បីលើលោកាខ្លាកូនចៅខាមរាក្រុមក្រុមកាយាសូមថ្វាយព្រះពរមហាក្សត្រីមានគៀលអូក្រៃថ្លៃបវព្រះហឫទ័យសន្ទំដោយស្មងសបញ្ចាំងកលយានៃខ្មែរផនទុំខារួមមានសិនសេរីដោយព្រះបញ្ញាញាណនិងព្រះបារមីស
ន្តោប្រណីរាបានសង្ខ័យព្រះកេតនាមល្បីលើលោកា